ដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពីឆានែលខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យឆានែលខ្ញុំម្នាក់មួយផងចា៎ប្រិយមិត្តពិតជាស្គាល់ច្បាស់មកហើយអំពីអ្នកនាងលើប្រជាអ្នកលក់លេដល់មានប្រជាប្រិយភាពខ្ពស់នោះមួយរយៈចុងក្រោយនេះផងដែរនាងកាន់តែមានប្រជាប្រិយភាពកាន់តែខ្លាំងជាពិសេសមកចំនួននៃការរកស៊ីលក់ផលិតផលតាមអនឡាញសង្គម